ដូច្នេះនេះគឺជាលោកបាត់ចម្ពោះទី4អូខេលោកបាត់ចម្ពោះទី4ជាសាច់រឿងអំពីលោកកាអេននិងប្អូនរបស់គាត់អេបែលដូច្នេះយើងសូមឲ្យម្នាក់ខ្ញុំត្រូវគៀមតាការ5នាក់ដើម្បីជួយអែនយើងចង់ជួយអែននិងស្រាក់ព្រះបន្ទូលរបស់ព្រះហើយខ ខទី1ដល់16ដល់16មនុស្សទី17ដល់22ហើយ23មក26ហើយខ្ញុំចង់និយាយម្ដងទៀតមនុស្សដំបងខទី1ដល់7អ្នកទី2ខទី8ដល់12អ្នកទី3ខទី13ដល់16ខទី4ខទី15ដល់26ខទីអ្នកទី4ខទី18ដល់23ហើយទី5ខទី28ដល់21លោកបាទពុកមួនខ១ដល់7លោកតាមរួមរស់ជាមួយនាងអេវ៉ាជាភរិយានាងមានផ្ទៃពោះសម្រាប់បានកូនមួយឈ្មោះកាអ៊ីននាងពោលថាខ្ញំបានបង្កើតមនុស្សម្នាក់ព្រោះព្រះអង្គប្រទានឲ្យនាងសម្រាប់បានកូនមួយទៀតគឺអេបែលជាកូនប្អូនក្រោយមកលោកអេបែលបានប្រកបរបរជាអ្នកពងវាលជាលរីឯកាអ៊ីនជាអ្នកធ្វើស្រែចម្ការ លុះដល់ពេលប្រមូលផលហើយលោកកាអ៊ីនក៏យកភោគផលស្រែចម្ការរបស់គាត់ថ្វាយព្រះអង្គម្ចាស់លោកអេបែលក៏បាននាំកូនសត្វដែលកើតមកមុនគេបង្អស់ក្នុងភោគសត្វរបស់គាត់ព្រមទាំងថ្វាយរបស់វាមកថ្វាយដែរព្រះអង្គម្ចាស់ក៏ប្រហារដីនឹងលោកកាអ៊ីនព្រមទាំងនឹងថ្វាយរបស់គាត់តែទ្រង់មិនក៏ប្រហារដីនឹងលោកកាអ៊ីនព្រោះ ទាំងតង្វាយរបស់គាត់ទេព្រមទាំងតង្វាយរបស់គាត់ទេលោកកាអ៊ីនក៏បានហើយយ៉ាងខ្លាំងហើយប្រពន្ធមកជាផងព្រះអង្គចាំមានព្រះបន្ទូលមកលោកកាអ៊ីនថាហេតុអ្វីបានជាអ្នកក្តៅក្រហាយហេតុអ្វីបានជាអ្នកប្រពន្ធមកដូច្នេះប្រសិនបើអ្នកប្រព្រឹត្តល្អអ្នកនឹងបានរីករាយឡើងវិញជាមិនខានផ្ទុយទៅវិញបើអ្នកមិនប្រព្រឹត្តល្អទេបាទក្រាបនឹងមាត់ទ្វារបស់អ្នកដើម្បីជំរុញអ្នកឲ្យធ្វើតាមវាតែអ្នកត្រូវបក្រាបវាវិញលោកកាអ៊ីនបានបបួលលោកអេបែលជាប្អូនទៅចម្ការលុះដល់ហើយគាត់ក៏ស្ទុះទៅប្រហារប្អូនឲ្យស្លាប់បាត់បង់ជីវិតព្រះអម្ចាស់សួរលោកកាអ៊ីនថាអេបែលប្អូនរបស់ឯងនៅឯណាគាត់ទូលព្រះអង្គថា ទូបង្គំបណ្ដឹងទេតើទូបង្គំជាអ្នកឃ្វាលប្អូនរបស់ទូបង្គំឬព្រះអម្ចាស់មានព្រះបន្ទូលមកលោកកាអ៊ីនថាម្ដេចក៏អ្នកប្រព្រឹត្តដូច្នេះសម្រាប់ឈាមរបស់ប្អូនអ្នកបានលឺបានលន់លឺពីដីឡើងមកដល់យើងឥឡូវនេះអ្នកត្រូវបណ្ដាសាហើយអ្នកត្រូវមានឆ្ងាយពីដីដែលបានស្រូបយកឈាមប្អូនរបស់អ្នកជាឈាមដែលអ្នកបានបង្ហូរដោយផ្ទាល់ដៃ ពេលណាអ្នកជួរស់ដីនឹងលែងឲ្យភោគផលដល់អ្នកទៀតហើយអ្នកនឹងទៅជាមនុស្សអនាថាសត្រុតនៅលើផែនដីដល់បីដល់បីអស់មកវិញដល់បីលោកកេងទូព្រះអង្គចាំថាព្រះអង្គដាក់ទូទូបង្គំយ៉ាងងួនពេកណាស់ ទូមង្គមត្រង់មិនបានទេថ្ងៃនេះព្រះអង្គដែលទូមង្គមចេញពីដីដែលមានជីវជាតិល្អទូមង្គមក៏ត្រូវចេញឆ្ងាយពីព្រះភ័ក្ត្ររបស់ព្រះអង្គទៀតហើយនឹងទៅជាមនុស្សអនាថាសត្រុតនៅលើផែនដីបើមាននរណាម្នាក់ជួបទូមង្គមគេមកជាសម្លាប់ទូមង្គមមិនខាត់ទេអង្គចាស់បានមានព្រះបន្ទូលមកគាត់ថា បានអ្នកណាសម្លាប់កាអ៊ីនគេនឹងសងអ្នកនោះវិញមួយជា7បន្ទាប់មកព្រះអង្គចាំដៃសញ្ញាសម្គាល់មួយនៅលើលោកកាអ៊ីនដូច្នេះពេលមាននរណាជួបគាត់គេក៏មិនប្រហារជីវិតគាត់ឡើយបន្ទាប់មកទៀតលោកកាអ៊ីនបានចាក់ចេញ
ឆ្ងាយពីព្រះភ័ក្ត្ររបស់ព្រះអង្គចាស់នៅទៅរស់នៅឯស្រុកណូដែលស្ថិតនៅខាងកើតក្រុងអេដែនបទី17លោកកាអ៊ីនបានរួមរស់ជាមួយភរិយារបស់គាត់នាងក៏មានដៃគូហើយបង្កើតបានកូនមួយឈ្មោះអេណុកបន្ទាប់មកគាត់ក៏សាងក្រុងមួយហើយដាក់ឈ្មោះថាក្រុងអេណុកតាមឈ្មោះរបស់គាត់កូនរបស់គាត់លោកអេណុកមានកូនឈ្មោះអ៊ីរ៉ាតបន្ទាប់មកលោកអ៊ីរ៉ាតបង្កើតមកគូយ៉ែលលោកមហូយ៉ែលបង្កើតមកទូសែលោកមកទូសែបង្កើតឡាមេលោកឡាមេបានយកភរិយា2ម្នាក់ឈ្មោះអាដាម្នាក់ទៀតឈ្មោះនាងស៊ីឡានាងអាដាបង្កើតកូនមួយឈ្មោះយ៉ាបាលជាបព្វរៈរបស់ជំជាតិដែលបោះជំរុះរស់នៅហើយជាចំណាស័កអូនរបស់លោកយ៉ាបាលឈ្មោះលោកយូបាលជាបព្វរៈរបស់ពួកអ្នកលេងពិណនិងចប៉ៃរីឯនាងស៊ីឡាវិញនាងបង្កើតបានកូនឈ្មោះទូបាលកាអេជាបព្វរៈរបស់ពួកជាងលង្ហិននិងជាងដែកអូនស្រីរបស់លោកទូបាលកាអេឈ្មោះនាងណាអាម៉ាខោទី23លោកឡាមេនិយាយទៅកាន់ភរិយាទាំងពីរថាអាដាមនិងស៊ីឡាអើយចូលស្ដាប់សម្ដីខ្ញុំភរិយារបស់ឡាមេនអើយចូលមានប្រជាស្ដាប់សម្ដីរបស់ខ្ញុំនិយាយខ្ញុំបានសម្លាប់មនុស្សម្នាក់ព្រោះតែគេធ្វើឲ្យខ្ញុំមានមុខរបួសមួយហើយខ្ញុំបានសម្លាប់ក្មេងម្នាក់ព្រោះតែស្នាមជាប់មួយបើគេវាយសម្លាប់លោកកាអេនត្រូវសម្លាប់7អ្នកសងសងវិញប៉ុន្តែបើគេវាយសម្លាប់ឡាមេនត្រូវសម្លាប់រហូតដល់ទៅ70ត្រពីអ្នកដើម្បី30លោកអាចគួរមួយជាមួយព្រះឯងម្ដងទៀតមានបង្កើតបានកូនប្រុសមួយហើយដាក់ឈ្មោះថាសេបាត់មានពោថាបាត់ព្រះជាម្ចាស់ប្រទានកូនមួយទៀតមកឲ្យខ្ញុំដើម្បីបន្តពូជជំនួសអេបលដែលកាអ៊ីនបានសម្លាប់លោកសេបបង្កើតបានកូនប្រុសមួយដែលគាត់ដាក់ឈ្មោះថាអេណុសចាប់តាំងពីពេលនោះមកគេនាំគ្នាគោរពថ្វាយបង្គំព្រះជាម្ចាស់ហើយហៅព្រះអង្គថាព្រះអង្គម្ចាស់ Hey amen សូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំអាមែនអរព្រះដល់ទំនុំអរព្រះគុណទ្រង់សម្រាប់ព្រះបន្ទូលរបស់ទ្រង់ជាជាងគៀងដើម្បីណែនាំយើងខ្ញុំដើម្បីអប់រំឬលោកយើងដើម្បីស្គាល់មេគីរបស់ព្រះដើម្បីស្គាល់ប្រហារតេរបស់ព្រះដើម្បីស្គាល់ខុសត្រូវព្រះអង្គដូច្នេះសូមបំភ្លឺយើងខ្ញុំនិយាយឡើងនៅពេលយើងសិក្សាជាមេរៀនចក្រៃបំផាននេះអំពីប្រវត្តិសាស្ត្រនៃមនុស្សដំបូងនៅលើផែនដីយ៉ាងនេះហើយសូមជួយយើងខ្ញុំរៀនពីគំរូល្អរបស់គេគំរូអាក្រក់របស់គេហើយដើម្បីងាកចេញពីគំរូអាក្រក់និងធ្វើតាមគំរូល្អក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងអធិដ្ឋានអាមែនគេបើយើងចង់ប្រៀបធៀបចំពុទ្ធទី3និងចំពុទ្ធទី4ហើយចំពុទ្ធទី3យើងឃើញការចាប់ផ្ដើមនៃអំពើបាបជាទីចាប់ផ្ដើមនៃអំពើបាបហើយចំពុទ្ធទី4ផលផ្លាយនៃអំពើបាបបាទហើយអំពើបាបសត្វតែជាយមចេញមកដើម្បីមង្ហាដើម្បីធ្វើអ្វីមួយនេះគឺជាហេតុផលដែលយន្តការព្រះវិញ្ញាណដ៏វិសិដ្ឋយន្តការព្រះបន្ទូលរបស់ព្រះអង្គដើម្បីប្រទានកម្លាំងឲ្យយើងដែលស្អីមានអំណាចមួយចំនួននៅក្នុងមនុស្សលោកយើងដែលចង់ចេញមកដើម្បីធ្វើអាក្រក់ធ្វើអល្អដូច្នេះមានទីចាប់ផ្ដើមហើយមានផលផ្លែរហូតដល់សម្លាប់ប្អូនរបស់គាត់ហើយយើងមានលក្ខណៈអំពើបាបនៅក្នុងក្រុមគ្រួសារដំបងហើយវារីកចម្រើនឡើងដល់គ្រប់ក្រុមគ្រួសារយើងរៀនរហូតដល់ចំពុទ្ធទី6យើងឃើញថាគ្រប់ក្រុមគ្រួសារបានទទួលការប៉ះពាល់ដោយសារអំពើបាបដូច្នេះអំពើបាបជាអំណាចមួយចំនួនដែលមិនស្កប់ចិត្តនៅកន្លែងតែមួយទេបានប៉ាវាចង់រីកចម្រើនឡើងហើយចូលដល់គ្រប់ក្រុមគ្រួសារតែទីមួយទៀតយើងឃើញជាចំពុទ្ធទី3ជាអំពើបាបប្រឆាំងនឹងព្រះដល់លោកអាដាមនិងអេវ៉ាប្រព្រឹត្តរបបប្រឆាំងនឹងព្រះបានប៉ា
ចំពោះទី4ហើយមនុស្សលោកយើងចាប់ផ្ដើមប្រព្រឹត្តអំពើបាបដល់អ្នកដទៃផ្សេងទៀតដែរហើយយើងចំពោះទី5ទីចាប់ផ្ដើមនៃសង្គ្រាមខាងវិញ្ញាណមួយហើយចំពោះទី4យើងឃើញថាសង្គ្រាមខាងវិញ្ញាណចាប់ផ្ដើមរីកចម្រើនឡើងថែមទៀតនឹងចូលក្លងគ្រប់ក្រុមគ្រួសារដែរបាទចំពោះទី4បាទដើម្បីសង្ខេបពីចំពោះទី4យើងកំណត់នៃលោកកាអេននិងអាបែលហើយថ្វាយរង្វាយពីប្រភេទហើយចលៃតបនៃកាអេននៅពេលប្រជាជាតិបតិស័យដង្វាយរបស់គាត់ហើយកាអេនគាត់សម្លាប់អាបែលជាប្អូនរបស់គាត់ហើយបន្តសារឆ្លាក់ពីលើកាអេនហើយកាកាតោផ្លាក់ទីពីលើកាអេនដែលសារលទ្ធផលនៃបាបអំពើបាបសតែមានលទ្ធផលហើយយើងឃើញកូនចៅរបស់កូនចៅរបស់លោកកាអេនសតែជាមនុស្សអត់ល្អហើយបើយើងមានពេលយើងអត់មានពេលបន្តែចំពោះទី5ជាកូនចៅរបស់លោកសេះសតែជាមនុស្សល្អដល់ចាប់ផ្ដើមដល់ចាប់ផ្ដើមគោរពគុណបាតតាមព្រះជាម្ចាស់ហើយរហូតដល់ចក្រៃបំផាត់ចំពោះទី4ខទី25 26ហើយមានកំណត់នៃសេតជាកូនប្រុសរបស់នាងអេវ៉ាកូនប្រុសមួយទៀតហើយចង់សង្ខេបនឹងរំលឹកយើងពីសាតានព្យាយាមសម្លាប់ពួកបងរបស់សត្រីដូច្នេះនេះគឺជាសរុនដល់ធំដល់ក្នុងសម្ពន្ធមេត្រីចាស់រហូតដល់សម្ពន្ធមេត្រីថ្មីបាទលោកកបិតចំពោះទី3ខទី15ជាទីចាប់ផ្ដើមនៃសង្គ្រាមខាងវិញ្ញាណមួយហើយវិវរណៈចំពោះទី20គឺជាថ្ងៃចុងក្រោយនៃសង្គ្រាមខាងវិញ្ញាណដែលប្រជាជាតិត្រូវឈ្នះមិនបាច់ឆ្លោះលោកកបិតនិងវិវរណៈមានជីវរណារបស់យានទាំងអស់គ្នាយើងស្ថិតនៅក្នុងសង្គ្រាមខាងវិញ្ញាណមួយហើយសាតាំងវានឹងធ្វើអ្វីទាំងអស់ដើម្បីបំផ្លាញគម្រោងការរបស់ព្រះឯគម្រោងការរបស់ព្រះមានបារជ័យដូច្នេះត្រង់នឹងបៀបៀនយើងត្រង់នឹងលបួនយើងត្រង់នឹងធ្វើបាបនឹងយើងហើយមានមនុស្សម្នាក់សព្ទាមុនគាត់សួរថាលោកគ្រូមកណាមាត់ពេទ្យខ្ញុំជួយលោកព្រះយេស៊ូវគាត់ថាគាត់ជួយលោកព្រះយេស៊ូវគាត់ខ្លាចដល់រកបៀបៀនគាត់នឹងធ្វើបាបនឹងគាត់បាទមែនហើយរកនឹងធ្វើបាបនឹងគាត់មែនដែលសារវាមិនពេញចិត្តបន្តែយើងទទួលសັດអំណាចដើម្បីឈ្នះវាបាទរាក់ធ្វើបាបនឹងឪពុកម្ដាយយើងគ្រប់គ្រួសារយើងយើងមិនមែនឈោពីចង្អែនឹងអណិតគេប៉ុន្តែយើងយកអំណាចក្រមព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងព្រះវិញ្ញាណដ៏វិសេសដើម្បីធ្វើសង្គ្រាមប្រឆាំងនឹងវាដើម្បីឈ្នះវាប៉ុន្តែដឹងថាហើយរាក់វាប្រឆាំងនឹងយើងជាងវានឹងធ្វើអ្វីទាំងអស់ដើម្បីល្មួនយើងណែនាំយើងបង្វែងរកាខ្ជិលរកាបែកក្រំហើយនៅមិនមិនធ្វើតាមប្រហេតិរបស់ព្រះបាទដូច្នេះនាងពីកាអេនហើយឈ្មោះរបស់កាអេនមានថាទទួលបានហើយនាងអេវ៉ាថាអូខ្ញុំទទួលបានទទួលកូនមួយបានហើយអរព្រះគុណព្រះអង្គហើយកាអេនគាត់ជាអ្នកស្រុកស្រែជាអ្នកគាត់ជាអ្នកកសិការជាអ្នកកសិការហើយសម្រាប់អាបែលវិញហើយឈ្មោះរបស់គាត់មានថាខ្សាលដងហាមអូខេជាដងហាមអាយគាត់ជាអ្នកកងវិលកូនជាមអាយប្រហែលអត់ដឹងមិនតែប្រហែលសាតាំងហើយស្គាល់សាតាំងស្គាល់ប្រែបន្ទូលសានីអារបាព្រះដាក់ក្នុងលោកពុទ្ធជពុទ្ធទី3ខទី15អំពីព្រះសង្គ្រោះដែលយាងមកដល់ជិះជន់វាដល់ឆ្នះវាដូច្នេះវាស្គាល់ហើយអំពីនឹងមានព្រះសង្គ្រោះយ៉ាងមកនឹងមានកូនចៅរបស់សត្រីនឹងយាងមកដើម្បីឆ្នះវាដូច្នេះវាស្គាល់ព្រមទោហើយប្រហាវាស្មានថាជាកាអេនប្រាកាអេនផងបាទនេះដែលសារកាអេនកោមកប្រកស្មានទៅប្រជាដែលសារកាអេនដូច្នេះខ្ញុំត្រូវធ្វើអេដើម្បីឆ្នះកូនចៅរបស់នាងអេវ៉ាហើយប្រហែលនៅពេលកាលមកប្រហែលគាត់មានបញ្ហាច្រើនទៀតហើយឡើយមាន2នាក់ប្រឆាំងនឹងខ្ញុំមិនមែនតែម្នាក់ទេដូច្នេះសាតាំងវាដាក់គំនិតមួយនៅក្នុងចិត្តគំនិតរបស់កាអេនដើម្បីជា 9K ដើម្បីកំហឹងដើម្បីបានទទួលការបដិសេធមួយហើយគាត់ជាមនុស្សភាពឯករាជ្យហើយនឹងសេចក្តីភ័យខ្លាច
នេះគឺជាកំណត់មួយហើយកំណត់មួយយុទ្ធសាស្ត្ររបស់អរិយគឺជាដាក់កំណត់មួយនៅក្នុងចក្រកំណត់របស់មនុស្សលោកយើងនេះគឺជាយុទ្ធសាស្ត្ររបស់វាបាទដូច្នេះឈ្មោះរបស់អរិយសាតាំងមានថាជាម្នាក់ដែលដាក់កំណត់នេះជាជាអត្តន័យនៃឈ្មោះរបស់វាជាភាសាជាភាសាក្រិកជាអ្នកដល់ដាក់កំណត់ជាអ្នកដល់តំបាត់ជាអ្នកដល់បោះអ្វីមួយដល់បោះអ្វីមួយបោះកំណត់មួយនៅក្នុងចក្រកំណត់របស់យើងហើយវាដាក់កំណត់មួយនៅក្នុងចក្រកំណត់របស់យើងដូច្នេះនេះជាយុទ្ធសាស្ត្ររបស់វាហើយដូចបែដាក់កំណត់ល្អមួយនៅក្នុងចក្រកំណត់របស់យើងហើយគ្រប់អំពើបាបចាប់រាមដៃសារចក្រកំណត់របស់យើងគ្រប់អំពើបាបចាប់រាមដៃសារចក្រកំណត់មួយដូច្នេះកាអេនហើយប្រជញ្ញាទ្រុមបតិស័យដងវាយរបស់គាត់បច្ចរណៃជាខ្ញុំខ្ញុំចែកកំណត់មួយកំណត់មួយកំណត់មួយយមចុចចែកគាត់ជាកំណត់យមចុចចែកព្រះអង្គខ្ញុំដែរយមខឹងនឹងព្រះជាតិព្រះទៀតហើយព្រះជាម្ចាស់ទ្រង់បដិសេធខ្ញុំវាសិតតែជាកំណត់ហើយគ្រប់អំពើបាបចាប់បានជាមួយកំណត់មួយដូច្នេះយើងត្រូវប្រយ័ត្នយើងត្រូវវេតម្លាយគ្រប់កំណត់របស់យើងព្រះទៀតនឹងព្រះបន្ទូលរបស់ព្រះអង្គហើយយើងត្រូវស្គាល់ការកំណត់នេះនាំខ្ញុំទៅណាកំណត់នេះនាំខ្ញុំទៅផ្លូវចំពោះដល់ជីវិតផលផ្លែល្អឬក៏នាំខ្ញុំទៅសេចក្តីស្លាប់មុនខ្ញុំធ្វើអីនេះយាយពាក្យសម្ដីមួយឬក៏ធ្វើកិច្ចការមួយបើយើងត្រូវគិតអំពីការកំណត់នេះនាំខ្ញុំទៅណាហើយដើម្បីផ្ដោតជីវិតឯកេឬក៏ដើម្បីបំផានជីវិតរបស់គេដើម្បីទទួលរងមួនហើយទទួលអំណោយមិនមែនជាកដោប៉ុន្តែអំណោយពីព្រះហើយទទួលអំណោយពីព្រះជីវិតអកលជានិច្ចឬក៏ទទួលការកាត់ទោសពីព្រះជាម្ចាស់ដូច្នេះគាត់សម្លាប់ប្អូនរបស់គាត់ដោយសារមានកំណត់មួយខ្ញុំខឹងគាត់ខ្ញុំច្រណែនគាត់ខ្ញុំមកចុចចិត្តគាត់សូមជួយដាស់ទៀតសូមជួយអាននៅក្រុមតូចខ្សែទី2ចំពោះ10ខ315ខ3ទោះបីយើងមាននិស្ស័យជាមនុស្សក៏ដោយក៏យើងមិនតយុទ្ធតាមរបៀបមនុស្សលោកីដែរត្បិតគ្រឿងសារាវុធដែលយើងប្រើមិនមែនជាអាវុធខាងលោកីទេគឺជាអាវុធដល់មានឫទ្ធានុភាពមកពីព្រះជាម្ចាស់ដែលអាចរំលងបំផាយបន្ទាយនានាហើយរំលងការរីកឫកដឹងគំនិតឈ្មោះកន្ទ្រើទាំងប្រមាណដែលរារាំងមិនឲ្យស្គាល់ព្រះជាម្ចាស់យើងគៀប្រមោចិត្តគំនិតឲ្យមកស្ដាប់បង្គាប់ព្រះគ្រីស្ទវិញអាមែនយើងត្រូវវេរម្លាយចក្រណរបស់យើងហើយប្រមោចក្រណរបស់យើងដើម្បីស្ដាប់បង្គាប់ព្រះជាម្ចាស់ចង់និយាយមកផ្លែតអំពីស្វែងយល់អំពីការថ្វាយបង្គំដោយសារនេះគឺជាចម្ពោះមួយអំពីការថ្វាយបង្គំហើយជាការថ្វាយបង្គំដំបងដែលយើងស្គាល់នៅក្នុងព្រះគម្ពីរទាំងមូលបាទដោយសារកាអេននិងអាបែលតើកន្លែងរបស់គេកន្លែងដែលព្រះជាម្ចាស់រៀបចំសម្រាប់ថ្វាយបង្គំត្រង់ហើយតើនេះនិយាយត្រង់បើយើងអាចថ្វាយបង្គំព្រះជាម្ចាស់ព្រះជាម្ចាស់នៅកន្លែងណាក៏ដោយបន្តែតាមប្រវត្តិសាស្ត្ររបស់ត្រង់សពរហតីរៀបចំទីកន្លែងមួយសម្រាប់យើងថ្វាយបង្គំត្រង់ដែរគេនៅកន្លែងទីមួយបើយើងគួរតែធ្វើតាមរឿងខ្ញុំសិនខ្ញុំចាំស្លាយមួយទៀតបាទព្រះវិជាត្រង់ត្រង់សិក្សាដើម្បីទទួលការថ្វាយបង្គំពីមនុស្សលោកយើងវាសម្រមសិក្សាសម្រាប់មនុស្សលោកយើងថ្វាយបង្គំព្រះនៃសកលលោកទាំងមូលវាត្រឹមត្រូវវាសម្រមសម្រាប់យើងសម្រាប់មនុស្សលោកយើងគ្រប់គ្នាធ្វើមកគុំត្រង់ហើយព្រះម្ចាស់ត្រង់បានរៀបចំផ្លូវដល់ត្រង់សប្បុរសទេឲ្យមនុស្សលោកយើងធ្វើមកគុំត្រង់យើងមិនមែនជ្រើសរើសផ្លូវរបស់យើងទេដើម្បីធ្វើមកគុំត្រង់ទេប៉ុន្តែត្រង់បានរៀបចំផ្លូវមួយនេះគឺជាមេរៀនដ៏សំខាន់នៅក្នុងចំពោះនេះបាទលោកកាអេងគាត់ជ្រើសរើសផ្លូវរបស់គាត់
ដំបាយថ្វាយមកគុំព្រះអង្គតែព្រះម្ចាស់ថាមិនមែនទេយើងមិនមែនជាផ្លោតដំបាយរបៀបថ្វាយមកគុំខ្ញុំទេដូច្នេះយើងមិនអាចជ្រើសរើសហើយថ្វាយមកគុំព្រះអង្គតាមចិត្តកំណត់ផ្ទាល់ខ្លួនទេត្រង់បង្ហាញនៅក្នុងព្រះគម្ពីរអំពីរបៀបថ្វាយមកគុំព្រះអង្គហើយយើងព្រះម្ចាស់ព្រះម្ចាស់ត្រង់ទទួលយកយើងដោយសារជំនឿដោយសារជំនឿលើឈាមដែលត្រូវបង្ហូរពីញាមបូជាបាទនេះគឺជារបៀបមួយគិតសម្រាប់មនុស្សលោកយើងទទួលការសង្គ្រោះតាមពីសម័យលោកអាដាមនាងអេវ៉ារហូតដល់គ្រាចុងក្រោយបំផុតដោយសារឈាមត្រូវបង្ហូរពីញាមបូជាដល់ស្លាប់ដោយសារអំពើបាបរបស់យើងដូច្នេះយើងជឿលើឈាមឈាមជាបោះតង់មួយដែលមានមនុស្សម្នាក់ស្លាប់មានអ្វីមួយដែលស្លាប់ជំនួសខ្ញុំដូច្នេះយើងជឿដូច្នេះលោកអាដាមនាងអេវ៉ាជឿគេថ្វាយញាមបូជាហើយគេបង្រៀនអប់រំកូនអំពីរបៀបថ្វាយបង្គំព្រះជាម្ចាស់ដែរអត់មាននរណាម្នាក់ទទួលការលើកលែងទោសដោយសារអំពើល្អដែលគេប្រព្រឹត្តនោះទេបាទយើងសង្ឃឹមថាយើងប្រព្រឹត្តអំពើល្អមែនយើងជួយអ្នកក្រហើយយើងប្រព្រឹត្តអំពើល្អផ្សេងទៀតណាយប៉ុន្តែយើងអាចបានទទួលការសង្គ្រោះដោយសារអំពើល្អរបស់យើងទេយើងទទួលសង្គ្រោះតាមពីសម័យលោកអាដាមនាងអេវ៉ារហូតដល់សម្ពន្ធមេត្រីចាស់ទោះបីជាយើងមានក្រវិណេទាំងដប់យើងមានក្រវិណេច្បាប់ទាំងប៉ុន្មានក្នុងសម្ពន្ធមេត្រីចាស់សម្រាប់ជនជាតិអ៊ីស្រាអែលអត់មានអ្នកណាទទួលការសង្គ្រោះដោយសារអំពើល្អឬថារកដោយសារគេគោរពគណបាតាមក្រវិណេរបស់ប្រជាជនទេយើងទទួលមនុស្សលោកយើងទទួលការសង្គ្រោះដោយសារជំនឿយើងជឿលើព្រះបន្ទូលសានីយ៉ារបស់ព្រះយើងជឿលើញាណបូជាដែលត្រូវទទួលការកាត់ទោសជំនួសយើងដូច្នេះមានសាសនាច្រើនទៀតបន្តែគេជ្រើសរើសរៀបចំរបៀបរបស់គេដែលមិនផ្គប់រហ័តទេរបស់ព្រះអង្គដូច្នេះអ្នកដែលកាន់សាសនានឹងអាចបានទទួលការសង្គ្រោះទេមានផ្លោតតែមួយគត់ហើយនេះគឺជាមេរៀនចង់និយាយត្រង់បើយើងផ្សព្វផ្សាយល្អលោកអ្នកដែលអត់ទាន់ជឿជាការល្អសម្រាប់យើងផ្សព្វផ្សាយល្អពីព្រះគម្ពីរលោកុបាត់ឯកស្គាល់មនុស្សដំបងអំពីអតិច្ចរៈរបស់ព្រះនៃសកលលោកទាំងមូលដើម្បីស្វែងយល់តើមានព្រះតែមួយអត់មានព្រះជាច្រើនទេហើយចាប់តែគេចាប់បានស្វែងយល់ពីឯជំនឿដល់គ្រប់ប្រហេតរបស់ព្រះអង្គអតិច្ចរៈរបស់ព្រះអង្គផ្លោរបស់ព្រះអង្គរហូតដល់អ្នកសិក្សាមួយទៀតយើងចូលដល់ចំពោះទី11ហើយយើងស្គាល់ហើយប្រភពនៃសាសនាខុសឆ្គងឯកជាប្រណស្វែងយល់ដល់អូពីមុនមកមានសាសនាតែមួយមានជំនឿមានព្រះតែមួយបន្តែដល់ក្នុងប្រវត្តិសាស្ត្រនៃលោកយើងយើងឃើញដល់ក្នុងសិផាប្រវត្តិសាស្ត្រព្រះគម្ពីរយើងដល់គេចាប់ដល់បង្កើតសាសនាខ្លាំងខ្លាយសាសនាខុសឆ្គងមួយដូច្នេះជាល្អសម្រាប់រៀនពីព្រះគម្ពីរលោកបាទជាមួយអ្នកដល់អត់ទៅជឿដល់គេស្គាល់អំពីប្រវត្តិសាស្ត្រមនុស្សលោកយើងហើយប្រវត្តិសាស្ត្រនៃព្រះយើងដែរដូច្នេះយើងបានសង្គ្រោះដោយសារជំនឿហើយដល់ក្នុងសម្ពន្ធមេត្រីចាស់មានទីកន្លែងដល់ព្រះជាម្ចាស់សប្រហារតីជ្រើសរើសសម្រាប់មនុស្សលោកយើងថ្វាយបង្គំទ្រង់ហើយមនុស្សដំបងគឺជានៅទ្វារនៃសួនឧទានអេដានជាកន្លែងដល់លោកអាដាមនិងអេវ៉ាថ្វាយបង្គំព្រះហើយជាកន្លែងដល់កាអេននិងអាបែលថ្វាយបង្គំព្រះគឺជាទ្វារដល់ចូលក្នុងសួនឧទានអេដាអេដានហើយព្រះជាម្ចាស់ទ្រង់ដាក់ខេរូបមួយរូបដើម្បីការពារផ្លូវទៅដើមឈើដល់ផ្ដល់ជីវិតបន្តែជាទ្វារហ្នឹងជាផ្លូវហ្នឹងជាកន្លែងសម្រាប់ព្រះជាម្ចាស់រៀបចំនេះគឺជាកន្លែងមកថ្វាយបង្គំខ្ញុំហើយនេះគឺជារបៀបសម្រាប់ថ្វាយបង្គំខ្ញុំយកសត្វមួយរូបសត្វបរិសុទ្ធមួយរូបសម្លាក់វាឈាមបង្ហូរហើយខ្ញុំទទួលយកហើយអ្នកទទួលការសង្គ្រោះការលើកលែងទោសដោយសារអំពើបាបនេះគឺជាកន្លែងស្ម័គ្រប្រជាជនដាវីសរបស់ព្រះអង្គប្រកបជាមួយព្រះអង្គបើយើងមានពីរៀនពីសិផលប្រវត្តិសាស្ត្រផ្សេងទៀតអំពីកូនចៅរបស់លោកអាដាមនាងអេវ៉ាដែលរស់នៅជិតសួននៃឈានអេដិនបើគេថ្វាយមកគុំព្រះអង្គនៅកន្លែងនោះហើយថ្វាយមកគុំព្រះអង្គនៅបែបនោះដែរដូច្នេះលោកកាអេនហើយលោកអាបែលគេស្គាល់ហើយលោកកាអេនគាត់ស្គាល់ហើយអំពីរបៀបថ្វាយមកគុំព្រះដោយសារអពមណាយអបរំគាត់លោកធ្លាប់ឃើញលោកអាដាមនិងអេវ៉ាធ្លាប់ឃើញគេច្រើនដងថ្វ
្បោះមកព្រះអង្គបែបនេះហើយសម្លាប់មួយរូបហើយឈាមបង្ហូរគេធ្វើដំណើរទៅទ្វារនៃសួនរជាអេដិនធ្លាប់ឃើញអពមដាយថ្វាយមកគុំបែបនេះដូច្នេះកាអេននិងអាបែលគេស្គាល់ច្បាស់អំពីរបៀបដាប់គប់ប្រហារនៃរបស់ព្រះអង្គសម្រាប់ថ្វាយមកគុំទ្រង់ហើយនៅក្នុងសម្ព័ន្ធមេត្រីចាស់យើងមានខ្លែងផ្សេងទៀតបើយើងមានមួយគេហៅថាជាព្រះពលីរបស់លោកម៉ូសេឬក៏ព្រះវិញ្ញាណព្រះពលីនៅវាហាសានស៊ីណៃបើជាកន្លែងសម្រាប់ព្រះជាម្ចាស់បញ្ជាឲ្យលោកម៉ូសេនិងជនជាតិអ៊ីស្រាអែលរៀបចំកន្លែងមួយដែលធ្វើដំណើរជាមួយគេរហូតដល់គេមកដល់រហូតដល់សម័យស្ដេចដាវីនជារបៀបជាកន្លែងសម្រាប់គេធ្វើមកគុំប្រៃអងហើយត្រូវប្រាប់គេជាលក្ខអំពីរបៀបធ្វើមកគុំប្រៃអងបន្ទាប់ពីហ្នឹងយើងមានព្រះពលីមួយទៀតរបស់ស្ដេចដាវីនមានពីរកន្លែងហើយកន្លែងមួយជាព្រះពលីរបស់លោកម៉ូសេហើយកន្លែងមួយទៀតជាព្រះពលីរបស់ស្ដេចដាវីនជាកន្លែងសម្រាប់ធ្វើមកគុំប្រៃអងរហូតដល់ព្រះវិហាររបស់ស្ដេចសាឡូមិនគេរៀបចំការសាងព្រះវិហាររបស់ស្ដេចសាឡូមិនគេអត្រាអត្រាការមន្ត្រការព្រះពលីរបស់លោកម៉ូសេនិងដាវីតទៀតដែរដូច្នេះគេឥឡូវមានអាគារនៅក្នុងទីក្រុងយេរូសាឡិមរហូតដល់ឆ្នាំនេះ887រហូតដល់ជនជាតិបាប៊ីឡូនមកហើយបំផ្លាញព្រះវិហារហើយរហូតដល់សម័យព្រះយេស៊ូវបាទយើងអានពីប្រវត្តិសាស្ត្រនៅក្នុងព្រះគម្ពីរអេសរ៉ាព្រះគម្ពីរនេហេមៀបាទគេកាសាងដល់ព្រះវិហាររបស់ស្ដេចសាឡូមិនស្ដារជាថ្មីស្ដារឡើងវិញមិនតែវាមិនស្អាតដូចមុនទេហើយគេធ្វើបង្គំនៅព្រះវិហារនោះរហូតដល់ស្ដេចហេរ៉ិតនៅសម័យព្រះយេស៊ូវហើយរហូតដល់70ឆ្នាំគ្រិស្តសករាជនេះហើយជាជនជាតិរ៉ូម៉ាំងមកហើយបំផ្លាញវាជាលើកទី2ហើយរហូតដល់ឆ្នាំ70គ្រិស្តសករាជនេះរហូតដល់សពថ្ងៃហ្នឹងជនជាតិអ៊ីស្រាអែលអត់មានវិហារដើម្បីធ្វើបង្គំព្រះជាម្ចាស់ទេគេអត់មានហើយដោយសារគេអត់តាកាដែរហើយដែលសាប្រជាជាតិត្រូវមិនគង់នៅនៅក្នុងព្រះវិហារទេត្រូវមិនគង់នៅនៅក្នុងអាគារពីមុនជាយុតិសាសរបស់ត្រូវជាយុតិសាសរបស់ត្រូវបន្តែសប្តាហ៍ណាងទោះបីជាសូមស្ដាប់ខ្ញុំទោះបីជាយើងលើពីយើងរូបីព័ត៌មានមួយចំនួនដែលជនជាតិអ៊ីស្រាអែលព្យាយាមរៀបចំការសាងព្រះវិហារសាជាថ្មីនិងព្យាយាមរៀបចំថ្វាយញាំបូជាសាជាថ្មីមិនតែអត់មានប្រយោជន៍ទេតែសារព្រះយេស៊ូវយើងមកហើយហើយព្រះយេស៊ូវទ្រង់ជាព្រះវិហាររបស់ព្រះយេស៊ូវក្រុមឆ្នាំរបស់ព្រះយេស៊ូវគឺជាព្រះវិហាររបស់ព្រះយេស៊ូវព្រះយេស៊ូវទ្រង់ប្រជាជាតិទ្រង់មិនគង់នៅនៅក្នុងអាគារទេមិនតែសពថ្ងៃណាំងទ្រង់គង់នៅក្នុងមនុស្សនៅក្នុងអស់អ្នកដែលជឿលើព្រះយេស៊ូវហើយយើងជាវិហាររបស់ព្រះយេស៊ូវព្រះគម្ពីរចែងថារូបកាយរបស់យើងជាវិហាររបស់ព្រះយេស៊ូវសម្រាប់ទ្រង់គង់នៅសម្រាប់ថ្វាយញាំបូជាទោះបីជាជនជាតិអ៊ីស្រាអែលសពថ្ងៃហ្នឹងរៀបចំផ្លាមួយដើម្បីថ្វាយញាំបូជាអត់មានប្រយោជន៍ទេដោយសារព្រះយេស៊ូវគ្រីស្ទទ្រង់ជាញាំបូជាចុងក្រោយបំផុតអត្រាការយ៉ាងបជាអមន្ត្រាការថ្វាយយ៉ាងបជាដែរដែលសារព្រះលិខិតរបស់ព្រះយេស៊ូវត្រាបងមកហោះហើយដូច្នេះនេះគឺចំណីត្រង់នេះគឺជាចំនួនរបស់គ្រីស្ទបុរសមួយចំនួនគេជាតែសរសើរគេថ្វាយរង្វាយផ្ញើលុយទៅប្រទេសអ៊ីស្រាអែលហើយដើម្បីជួយការសង់វិហារសាជាថ្មីហើយរៀបចំក្រុមបូជាចាសាជាថ្មីសំដៅមកយើងទាំងអស់គ្នាជាក្រុមបូជាចាររបស់ព្រះយើងទាំងអស់គ្នាជាវិហាររបស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវជាយ៉ាងបូជាចង្ក្រៃបំផាត់ដូច្នេះទោះបីជាជនជាតិអ៊ីស្រាអែលសពថ្ងៃហ្នឹងរៀបចំទៅហៀសាជាថ្មីនឹងចាប់បានថ្វាយយ៉ាងបូជាមិនគោប្រែហាតេរបស់ព្រះជាម្ចាស់ទោះតែសាតែសាទ្រង់ផ្លាស់ប្ដូរវិធីសាស្ត្ររបស់ទ្រង់ហើយតែសាព្រះយេស៊ូវយាងមកហើយបាទសូមដាវីតសូមអានដើម្បីរំលឹកយើងអំពីព្រះជាម្ចាស់ទ្រង់សប្រហតិគង់ណៃណាខ47តែព្រះបាទសារ៉ាមុនឯនេះវិញទេដែលបានសាងដំណាក់នោះព្រះដ៏គង់គូបំផុតមិនគង់នៅក្នុងដំណាក់ដែលសាងឡើយដោយដៃមនុស្សឡើយដោយព្យាការីបានផ្លែកទុកមកស្រាប់ថា
Tây mê chia bản lãng rồi bỏ dường. Hai phần đây có chia cục nó rồi chương dường tài. Bệ ông chàng đi bệ bản tù khác. Ta nhẹ rõ khiến nâng xóm đồng nạc bài nát. Ở dường bác cần là, ta cần lại đại dường nâng sống ra nút nơi ngày nào. Cứ dường tên ta đại bác bằng ca đào vay ở vay chẳng ông đồng một. Bà, lúc chế, bệ phát ra trường mình mến cùng nâng khả năng ạ kia rồi bà dường tế. Mình mến cùng nâng khả năng vì hìa rồi bà kê tế. Mình tay trường cùng nâng khả năng rụp cái rồi bà mưu lột dường. Là chế đế chia đâm nạc rồi bà trường. Hay nập tơ khu đi bộ sắp bì bài nét cho rùm khí á. Bà chế phát ra trường sắp ra hạt tế cùng nâng chú mùi kê đại. Hay mừng hàn ôm bì xê rê rừng rừng rồi bà trường khả năng châm nâng dường. Trong ý ôm bì đằng vai đằng bì. Hay hát ấy bọn chia nông vai rồi bỏ Abel. Hay phát triển trang bàn tập tu nông vai rồi bỏ Abel. Thì mùi đầy xa Abel thoái bông khuôn bài ổng tam rồi biếp đập khuôn bài hát ấy rồi bỏ prea. Tam chbap rồi bỏ prea. Tam cầm rưu đã ấp bông bài rồi bỏ quát bằng hàn quát. Thì phí hay quát thoái nông vai mùi đã slap. Nên thoái nông vai mùi đã slap tao hai. Slap ta hai, đâm bay bằng hàn ta, ông bà lúc Abel, thlạch bì lơ, nhằm bộ chìa nặng, đâm bay nặng. Tại tìm bay, đại xa quả chư lơ, hãy chiếm, nấy nhằm bộ chìa nặng. Quả miên chấm nữa, đào Abel quả thoái, hay quả xâm lạp, sật nặng. Hay quả xâm lạp hai, quả riêp chom, hay quả đốt, quả thoái, hay quả chư lơ ca slap, nấy sật nặng. Now, sudden nung slap, they saw Bob Knyom. Umper Bob Knyom, tlek be lơ, sut bội sudden nung. I sudden nung at the upper Bob day, Knyom chin at the upper Bob, and tie him chewed ha, chim, nakanung, levy, we nature put it up from bell, call it that boy, Prisimacha, beam premature, na chim, nakanung, chew it, nakanung, chim. Dutch name.